របស់ទីរការដែលមានខ្លួនមួយក្បាលពីរចុះគ្នាឥឡូវហ្នឹងគឺគាត់បានបាត់បង់ជីវិតហើយចា៎ហើយខេត្តសៀមរាបបងប្អូនហ្នឹងប្រហែលថ្ងៃមួយចាកាលពីថ្ងៃទី7មិនិលចាថ្ងៃនេះតែម្ដងបើយោងតាមការដឹងរបស់សាច់ញាតិរបស់ទីរការដែលមានក្បាលពីរដសារភពបានមកហោសាដល់សុស្ដាយថាពេលនេះនឹងគាត់គឺបានស្លាប់ទៅហើយចាគាត់សរសេរដោយលីឡំជាមួយនឹងទុកសោកថាអនុដាក់ក្មួយស្រីមិនដឹងជាកម្មអីទេទៅទៅជាយ៉ាងនេះសុំក្មួយកាត់ជាតិណាក៏មកដូចជាតិនេះទៀតទោះក្មួយកាត់មកមានរូបរាងបែបណាក៏មិននៅតែស្រឡាញ់ចង់ឲ្យក្មួយនឹងរស់មានជីវិតដូចគេឯងតែអកសោក្មួយបានស្លាប់ទៅហើយគាត់កើតមកបានតែ5ថ្ងៃក៏ស្លាប់ទៅវិញចានេះជាការលើកឡើងរបស់មីងរបស់ទីរការគូរំលឹកផងដែរថាទីរការចំណាយអភពដែលកើតមកមានខ្លួនមួយក្បាល2បេះដូងមាន6ថត់ត្រូវបានក្រុមគ្រូពេទ្យយកចិត្តទុកដាក់ជួយសង្គ្រោះវះកាត់បានទាន់ពេលវេលាទាំងម្ដាយទាំងកូននិងបានរយៈពេល5ថ្ងៃមកហើយត្រូវបានស្លាប់បាត់ទៅវិញនៅក្នុងស្ថានភាពដ៏លំបាកចាំបានថាគាត់កើតបាន5ថ្ងៃហើយកើតដោយការវះកាត់ណាតែឥឡូវហ្នឹងគាត់បានរស់បានឃើញផ្លែដីនេះបានត្រឹម15ថ្ងៃទេឥឡូវក៏នេះចាក់លោកទៅវិញហើយបាទតែគាត់កើតកាលពីថ្ងៃ2ចាគាត់កើតកាលពីថ្ងៃទី3ចាថ្ងៃសៅរ៍ថ្ងៃទី3មីនាចាស្ថិតនៅមន្ទីរពេទ្យកុធបុខាចាខេត្តសៀមរាបចាឥឡូវហ្នឹងសពត្រូវបានគេរៀបចំធ្វើបុណ្យនៅវត្តគោកចកចាស្ថិតនៅភូមិតាពាំងសេះសង្កាត់គោកចកក្រុងសៀមរាបចាសូមជួបរួមសពស្ដាយចំពោះគ្រួសារនិងសពទីការបានជាសេះម្ដាយចាម្ដាយហ្នឹងក៏ត្រូវបានពេទ្យអត់អានញ្ញាឲ្យចេញមករៀបចំពិធីអីទេព្រោះគាត់នឹងខ្សោយខ្លាំងចាអញ្ចឹងបងប្អូនណាដែលមានចិត្តចង់ចូលរួមលេចទុកអីអាចទៅបាននៅវត្តគុកចោបាទពួកសោកស្ដាយប៉ុន្តែយើងនិយាយពីមនុស្សឬដូចទីការនេះការឡើងតែមានក្បាលរងដល់12នោះគឺផលវិបាកនៃបើយើងនិយាយពីហេតុអីបានទៅជាអញ្ចឹងគេថាមកពីអកម៉ូនបាទណាស់បើតាមខ្ញុំធ្លាប់ទៅចុះយកព័ត៌មាននិងទទួលបានការណែនាំពីមន្ត្រីមួយចំនួនបាទលោកតែងតែប្រាប់ថាអ្វីដែលកើតឡើងនេះគឺហកម៉ូនគេថាថ្នាំជីវសាស្ត្របាទអ្វីដែលគេយកមកឧទាហរណ៍ថាហកម៉ូនសម្រាប់ជ្រូកដូចជ្រូកអញ្ចឹងចាបាទគេមានអរម៉ូនជាច្រើនដែលដល់វិសោមកសម្រាប់ថាយើងពីមុនយើងនិយាយមួយឆ្នាំឬក៏10ខែបានលក់ជាង100គីឡូអញ្ចឹងក្រោយមកតែបានគេរកមើលមកមុខទៀតគឺធ្វើដូចគ្នាក៏ប៉ុន្តែអរម៉ូននោះអត់មានប៉ះពាល់ដល់សុខភាពទេចាអញ្ចឹងគេយកអរម៉ូនសម្រាប់ចុងក្រោយនោះយកមកប្រើប្រាស់ប៉ុន្តែអរម៉ូនលើកមុនបានសាយភីរួចទៅហើយអញ្ចឹងធ្វើឲ្យដូចជារីកាអញ្ចឹងអាចញ៉ាំអាហារប៉ះអាហារណាដែលគេដាក់មានប៉ះពាល់ដោយសារអរម៉ូនដែលនាំចូលនោះហើយធ្វើឲ្យមនុស្សអាចបង្កើតមកដែលមានទីរិកានោះហើយក្បាល2បាទចាមិនដឹងបាត់ទេមានដែរក្បាល2តែយើងមិនដឹងថាមានឬមានជីវិតតែសម្រាប់ខ្ញុំគិតថាហេតុតែគ្រួសារនេះក្រីក្រពេកមើលទៅបានជាមិនបានតែមានសុខភាពបាទឬក៏ទៅពិនិត្យឲ្យទៅពិនិត្យឲ្យដឹងធម្មតាមនុស្សសុខភាពសម័យទំនើបនេះយើងទៅចាប់ពី3ខែទៅគេអេកូបានមើលហើយដឹងថាទីរការនោះរបៀបមិនយ៉ាងម៉េចក៏ប៉ុន្តែយើងមិនដឹងថាគាត់បានទៅមនុស្សសុខភាពឬក៏អត់ទេទី1ទី2ទៀតគាត់គិតថាបានពិនិត្យហើយបើបានដឹងឃើញថាមាន2យ៉ាងហើយគាត់មិនខ្វល់ខ្វាយគាត់ដឹងថា2ក៏2ទៅក៏ប៉ុន្តែបើសិនជាយើងជាមនុស្សយើងចេះដឹងយើងរៀនជ្រៅជ្រះនៅពេលដែលយើងមានប្រពន្ធមានកូនមានគ្រួសារយើងតែងតែប្រាប់តគ្នាថាបើសិនមិនល្អយើងកុំទុកចាចាបាទនេះចំណុចរបស់ខ្ញុំមួយឯងបាទកុំទុកបាទចំណុចរបស់ខ្ញុំមួយខ្ញុំគិតថាអញ្ចឹងហើយប្រជាជនទីច្រើនក៏គិតដែរដូចខ្ញុំដែរបើក្នុងពិភពលោកមិនខ្វះទេមនុស្សដែលយកកូនចេញក៏ប៉ុន្តែសម្រាប់ស្ត្រីវេទនាណាស់ពពោះ3 9ខែ10ថ្ងៃបាទខ្ញុំមិនបានពោជាមួយគាត់ទេតែខ្ញុំដឹងតែគាត់វេទនាបាទព្រោះខ្ញុំជាអ្នកគ្រប់គ្រងជាបិតារបស់គេជាឪពុករបស់គេដែរអញ្ចឹងខ្ញុំដឹងថាភរិយារបស់ខ្ញុំវេទនារបៀបមិនអញ្ចឹងខ្ញុំគ្រាន់តែឲ្យសំណូមពរឬក៏ឲ្យដំណឹងនេះទៅជាបរិបទទូទៅនៅពេលដែលយើងអីកោដឹងថាទីរੂកក្នុងផ្ទៃរបស់កូនក្មួយឬក៏ប្រពន្ធយើងខុសប្រក្រតីមានក្បាល2មានអវយវៈមិនស្រួលមួយទេ
គួរកុំឲ្យគ្នាកើតឡើងចា៎យើងគិតមើលទេនៅពេលដែលកើតឡើងគ្នាវេទនាយ៉ាងណាយើងនេះអ្នកបង្កើតមកវេទនាមួយទៅហើយចា៎និយាយទៅការពិតការឆ្លោយគោប៉ែតឲ្យទៅធូរពិនិត្យទៅគោក្នុងគោបំណងអញ្ចឹងដើម្បីតាមដានសុខភាពរាយសុខភាពកូននឹងរូបរាងកាយគ្រប់ផកប្តីរបស់កូនអត់បើសិនជាមិនគ្រប់គឺពេទ្យផ្ដល់ជាយោបល់ថាកុំទុកអីកុំឲ្យគ្នាកើតមកលំបាកវេទនាអញ្ចឹងប៉ុន្តែអ្នកម្ដាយខ្លះបែរយល់ថាខ្លួនអត់មានចាញ់អត់មានឈឺអីហងអញ្ចឹងបាច់ទៅពិនិត្យទេតែពេទ្យពេទ្យរត់ពិនិត្យមិនអស់លុយប៉ុន្មានទេមែនទេពេទ្យធំអត់លុយពេទ្យឯកជនពេទ្យឯកជនគេអាចឆាញ់សេវាគេរៀងថ្លៃតិចអញ្ចឹងទៅប៉ុន្តែបើពេទ្យរត់អត់អស់ប៉ុន្មានទេអាចថា10000 អីចឹង 20000 អីបងនិយាយទៅនៅខេត្តសៀមរាបបែរគន្ធអផៅគាត់មានបណ្ឌិតសុខភាពចឹងដូចគេមានដែរគេប្រហែលជាគាត់អត់បានមកពេទ្យផងចាំតកាត់បានមកដល់មកបណ្ឌិតឲ្យបានទៀងទាត់តាមពេលកំណត់បាទមានគេមានឲ្យឆ្នាំដូចជាវាក្នុងក្របវីតាមីន A ចឹងដើម្បីពង្រឹងសុខភាពម្ដាយនិងទីរត់ថែមទៀតផងជួនកាលហ្នឹងទៅទីហោថាកូននឹងវាត្រូវចេញជាតិខ្លួនទេប៉ុន្តែដោយសារយើងញ៉ាំហាមប៉ុនវីតាមីនដែលមិនតាមពេទ្យណែនាំទៀតទៅវាអាចធ្វើឲ្យកូននឹងមិនគ្រប់អវយវៈទៅជាអញ្ចឹងវិញអញ្ចឹងក៏អាចដែរអញ្ចឹងនេះក៏ជាសំណងពររបស់ខ្ញុំឯងខុសឲ្យត្រូវសូមបងប្អូនប្រុងប្រយ័ត្នរៀងៗខ្លួនប៉ុន្តែបើសម្រាប់ខ្ញុំខ្ញុំកាន់ធေါ်ពុទ្ធខ្ញុំគិតថាបើតែខ្ញុំធ្វើបានបន្តិចមែនតែខ្ញុំគិតថាខ្ញុំបានធ្វើបន្តចាព្រោះអីបណ្ដោយឲ្យគ្នាកាន់មកក្បាល2ទោះតែគ្នាអ្នកណាគាត់អ្នកណាអញ្ចឹងគ្នាទី1ឪពុកម្ដាយអញ្ចឹងដល់គ្នាដល់អចាស់ឬក៏យ៉ាងម៉េចរាល់ថ្ងៃនេះតារីរដ្ឋបាលរីរដ្ឋបាលមានកន្លែងសម្រាប់ចិញ្ចឹមមនុស្សហើយនៅនៅទីចំណុចនេះយើងក៏បង្កឲ្យសង្គមយើងពិបាកចិត្តអីបាទយើងត្រូវតែពិនិត្យប៉ែនមិនអស់ប្រមាណទេបាទថាឲ្យប៉ែនពិនិត្យមើលតើសុខភាពម្ដាយនិងកូនយ៉ាងម៉េចហើយហើយឯកូនមើលថាតើអវយវៈគ្រប់គ្រាន់ដែរទេគួរតែលៃលោកយ៉ាងម៉េចថែរក្សារបៀបម៉េចដូច្នេះបងប្អូនជាប្រដ្ឋដែលមានក្រុមគ្រួសារគួរតែចេះលៃលោកពីគ្នាទៅវិញទៅមកបាទហើយជួយពិនិត្យមើលផ្នែកចឹងបាទកុំឲ្យកើតមានដោយសារទី1គាត់អត់បានទៅរកស៊ីអីទេគាត់នៅចាំកើតកូននៅពេលដែលកូនកើតទៅហើយមានក្បាល2ចឹងទៀតគាត់នៅបារម្ភអត់បានទៅរកស៊ីអីទៀតណាគឺនៅចាំមើលគាត់ចាំមើលកូនគាត់យ៉ាងម៉េចខាតពេលវេលារហូតចុងក្រោយក្មេងស្លាប់បាត់ទៅគាត់មានបានសល់អីចាសល់តែពេលវេលាមួយគឺស្ដាយស្រណោះយំសោកនិងខាតពេលវេលា9ខែ10ថ្ងៃដែលពោរពោះបាទសួរថានៅពេលដែលគាត់ចាប់ដើមមានកលគាត់មិនធ្វើកាកកើតថា3ខែឬ5ខែចុះយើងគិតថាបងបាវាមានប៉ិតមែនប៉ុន្តែមួយមានចេតនាយចេញកូនល្អទេប៉ុន្តែយើងមានចេតនាយចេញមួយទៀតគ្នាកើតមកមិនប្រកដីទុកក៏លំបាកជាងហើយយើងយកចេញក៏វាមិនតបាក់ធ្ងន់ជាងចេតនាដែរមែននេះយើងនេះបើយើងដឹងដូចខ្ញុំប្រាប់ថាយើងគួរតែចេតនាល្អចេតនាអាក្រក់វាមានពីរនេះជាគំនិតរបស់